sẽ những cái này nhôm ở tất cả bao ốp cho mùi nên SSD muối chỉ tập hệ cái là cho mùi Samsung T7 Seal hay cho bộ SSD phong đá cứ vì miền tầm hùng tục rồi từ đó 4 TB chia tập hệ SSD đại vì miền là bươn lươn mình đáng cứ chia chùm nón trong cõi USB bao viết cứ USB 7.2 chén thủ chia tập hệ Type C rồi có những aiប្រើជាមួយនឹងប្រភេទ Type A ក៏បានអញ្ចឹងនៅក្នុងប្រអប់យើងមានជាមួយនឹងខ្សែ2សរសៃគឺប្រភេទ Type C ទៅ Type C និង Type C ទៅ Type A អញ្ចឹងដោយអ្វីដែលអ្នកនាងកំពុងតែឃើញសកម្មភាពខ្ញុំកំពុងតែធ្វើការបើកប្រអប់នេះគឺអានេះគឺ original box តែម្ដងហើយនេះគឺវាទំហំផ្ទុករហូតដល់ 4 TB អញ្ចឹងណាហើយអានេះដោយបែរណាងារឃើញគឺវាមាន brand ឈ្មោះ Samsung ណាអានេះគឺ packaging របស់វាអញ្ចឹងយើងបើកមកខាងក្នុងមកគឺវាមានកដាស់សេចក្តីណែនាំហើយនឹងខ្សែនៅខាងក្រោមអញ្ចឹងណាហ្នឹងហើយអញ្ចឹងជាក់ស្ដែងជាមួយនឹងទំហំ 4 TB នេះគឺធំមែនតើច្រើនសម្រាប់អ្នកដែលគាត់កាត់តវីដេអូឬក៏ធ្វើ content creator ដោយវីដេអូដែលអ្នកនាងឃើញដែលខ្ញុំកាត់នេះហ៎គឺវាច្រើនមកល្មមដែលយើងអាចប្រើប្រាស់បានធ្វើការចល័តងាយស្រួលទូចងាយដាក់តាមខ្លួនអញ្ចឹងណាហ្នឹងហើយអញ្ចឹងឥឡូវយើងមកមើលរូបរាងលក្ខណៈសម្បត្តិមួយចំនួនអានេះគឺវាប្រភេទគេហៅ water resistant ហើយនឹង drop proof មានន័យថាយើងធ្លាក់ទឹកដីអីឬក៏អីហ្នឹងគឺវាអត់ជាបញ្ហាទេហើយ case នេះគឺវាមាន material ដែលលក្ខណៈថា soft ទន់អញ្ចឹងណាហ្នឹងហើយអញ្ចឹងគឺធ្លាក់មកគឺវាអត់មានបញ្ហាទៅដល់ផ្ទៃខាងក្នុងទេហើយណាមួយប្រភេទ SD គឺវាផលិតឡើងដែលវាមាន chip ជាប្រភេទ memory chip នៅខាងក្នុងវាខុសពីប្រភេទ hard disk ធម្មតាអញ្ចឹងអ្វីដែលអ្នកនាងឃើញនេះនៅក្នុងដៃខ្ញុំកាន់នេះគឺ Type C ទៅ Type A ណាអញ្ចឹងវាមានខ្សែ Type C ទៅ Type A ហើយចំពោះខ្សែមួយនេះវិញគឺប្រភេទ Type C ទៅ Type C ណាអញ្ចឹងនេះគឺវាប្រវែងវាមកល្មមដែលយើងងាយស្រួលដាក់តាមខ្លួនអញ្ចឹងណាជាទូទៅគឺយើងប្រើជាមួយនឹងប្រភេទ laptop ប្រភេទអីហ្នឹងចល័តតាមខ្លួនគឺស្រួលមែនតើហើយល្បឿនវាខ្ញុំ test speed ទៅបានរហូតទៅដល់700ជាងណា600ជាងទៅ700ជាងសម្រាប់ speed retry ហើយជាមួយនឹង USB interface បែបនេះណា Type C USB 3.2 Gen 2 គឺ10 Gigabit ណាបោះ speed របស់វាតើតជាមួយនឹង port ហ្នឹងអានេះគឺกระดาษ manual គឺសេចក្តីណែនាំពីឧបករណ៍ device មួយហ្នឹងអញ្ចឹងមានតែប៉ុណ្្នឹងឯងអ្នកនរគ្នាចំពោះការបើកប្រអប់ជាមួយនឹង Samsung T7 Seal 4 TB ពណ៌ខ្មៅអញ្ចឹងវាមានតែខ្សែ2ហើយនឹង SD 1តែប៉ុណ្ណឹងអញ្ចឹងកុំភ្លេចបើសិនជាអ្នកនរគ្នាពេញចិត្តជាមួយនឹងវីដេអូបើកប្រអប់នេះខ្ញុំនឹងធ្វើនៅវីដេអូក្រោយៗបន្តទៀតហើយកុំភ្លេចធ្វើការចុច like subscribe ហើយធ្វើការ share ទៅកាន់មិត្តភ័ក្តិអ្នកនរគ្នាបើសិនជាគាត់ចូលចិត្តតទៅជាមួយនឹងបច្ចេកវិទ្យាថ្មីៗចឹងជាចុងក្រោយក៏សូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូឃ្លីបក្រោយ